គម្រោងកែលម្អសួនច្បារនៅមុខក្រសួងការពារជាតិនឹងចាប់ផ្ដើមអនុវត្តនៅក្នុងអំឡុងខែមីនាឆ្នាំ2021ខាងមុខនេះដើម្បីឲ្យទាន់ពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅអាគារទីស្តីការក្រសួងការពារជាតិដែលទើបនឹងសាងសង់ថ្មីនេះបើតាមការលើកឡើងរបស់លោកសំពិសិដ្ឋប្រធានមន្ទីរសាធារណការនៅរាជជញ្ជូនរាជធានីភ្នំពេញលោកប្រធានមន្ទីរបានបន្ថែមថាគម្រោងនេះមានមួយផ្នែកប្រើប្រាស់ថវិការបស់ក្រសួងការពារជាតិដូចជាការដាក់លូថ្មីទំហំ1ម៉ែត្រការអ៊ុតកៅស៊ូលើទំហំផ្លូវចូលក្រសួងរហូតដល់ទៅ45ម៉ែត្រចំណែកឯរដ្ឋបាលរាជធានីភ្នំពេញជាអ្នកកែលម្អសួនច្បារដាក់បង្គោលភ្លើង66ដើមជាមួយនឹងការដាក់លូការស្ដារលូពីក្រោយនឹងមុខក្រសួងការពារជាតិក្នុងកិច្ចពិភាក្សាអនុម័តលើគម្រោងកែលម្អសួនច្បារនិងហេដ្ឋារចនាសម្ព័ន្ធនានានៅមុខក្រសួងការពារជាតិរវាងអាជ្ញាធររាជធានីភ្នំពេញជាមួយនឹងតំណាងរបស់ក្រសួងការពារជាតិកាលពីរសៀលថ្ងៃទី18ខែកុម្ភៈឯកឧត្តមឃុងស្រីអភិបាលរាជធានីភ្នំពេញបានជំរុញឲ្យមន្ទីរសាធារណការដឹកជញ្ជូនរាជធានីភ្នំពេញធ្វើការស្ដារលូចាប់ពីពេលនេះតទៅដោយមិនចាំបាច់ដល់ខែមីនានោះទេបន្ថែមលើពីនេះមន្ទីរសាធារណការនៅដឹកជញ្ជូនរាជធានីភ្នំពេញត្រូវត្រួតពិនិត្យលើបច្ចេកទេសទាំងការអ៊ុតកៅស៊ូការដាក់លូការស្ដារលូផងដែរគូបញ្ជាក់ថាតាមគម្រោងកែលម្អសួនច្បារមុខក្រសួងការពារជាតិនេះគឺត្រូវកាត់ផ្ទៃសួនចាស់ចេញរហូតដល់ទៅ45ម៉ែត្រដើម្បីរៀបជាផ្លូវចេញចូលក្រសួងការពារជាតិហើយគម្រោងកែលម្អសួនច្បារនេះនឹងរៀបជាថ្មក្រានីតដាំស្មៅបំពាក់អំពូលភ្លើងដែលអាចឲ្យប្រជាពលរដ្ឋមានកន្លែងហាត់ប្រាណងាយស្រួលជាមួយនឹងទីតាំងធំទូលាយជាងមុនពីខ្ញុំសរដ្ឋា PNN ភ្នំពេញ